សួស្តីអ្នកកលាទាំងអស់គ្នាមានចាំហើយវីដេអូនេះដែរនេះវីដេអូទី1គឺខ្ញុំរៀបចំទឹកហើយបន្ទាប់មកខ្ញុំជ្រើសរើសយកមេបាដាក់ចូលទៅបាទនេះគឺជា Red Samurai Half Moon ហើយមេបាវាទូចទេហើយក៏ខ្ញុំដាក់មេព្រៃចូលដើម្បីឲ្យវាប៉ុនទំហំគ្នាហើយបន្ទាប់មកខ្ញុំដាក់វាចូលទៅជាមួយគ្នាដើម្បីទឹមហើយខ្ញុំក៏ខ្ញុំយកអីវាក្របអញ្ចឹងណាក្របមេហ្នឹងអ្នកកលាអានេះថ្ងៃទី2នេះខ្ញុំរៀបចំទៅដួសចៃទឹកទេឥឡូវខ្ញុំទៅបើកឲ្យមើលថាឈ្មោះវាធ្វើពពុះនៅព្រោះយើងដកមេចេញដើម្បីវាប្រកាត់គ្នានេះអ្នកឡើងឃើញទេនេះនេះពពុះវ៉ាឈ្មោះនេះគេកាមេរ៉ាស្វាហ្នឹងទៅច្បាស់ហ្នឹងខាងចាញ់ពលឺអញ្ចឹងយើងអាចដកមេនឹងចេញបានហើយដកមកមេព្រៃនេះមេព្រៃសុទ្ធដកទៅបាទវាស្នេហាគ្នាទៅចាំមើលតាតាបានពងឬបានពងវាគៀបថ្ងៃហ្នឹងហើយបើមិនថ្ងៃហ្នឹងស្អែកអីគឺបានហើយបើស្អែកអត់បានទៀតគឺយើងដកចេញទៅមេហ្នឹងណាស្អីអ្នកខ្លះអ្នកគ្នាឥឡូវយើងមកអ៊ុតមើលទាំងអស់គ្នាថា Red Samurai Half Moon ម្សិលមិញជាមួយនឹងមេព្រៃកាត់ហ្នឹងតើវាបានពងនៅពីសាមេព្រៃជាទូទៅទូចទូចទេអ្នកខ្លះពងវាក៏មិនច្រើនដែរបើសិនជាបានណាឥឡូវយើងទៅអើតមើលសិនថាវាបានជោគជ័យក៏អត់យើងអើតមើលសិនបើថាយ៉ាងណាយ៉ាងណីគឺយើងដួសមេចេញណាបាទអូខេឥឡូវយើងបើកមើលវ៉ាអីយ៉នេះអ្នកខ្លះឃើញហើយនោះមេនៅកលៀតនោះឃើញថាវាអស់ពងហើយស្ពែតនេះនេះនេះឈ្មោះនេះខ្ញុំរីធំមិនមើលឃើញពងវានេះនេះអ្នកខ្លះឃើញទេនេះពងនេះនេះនេះពងត្រីហ្នឹងពណ៌សសសនៅក្រោមចកហ្នឹងហ្នឹងពងអូខេឥឡូវយើងបានសម្រេចហើយឥឡូវខ្ញុំទៅយកនេះប្រាប់នេះអាឈ្មោះខ្ញុំទុកអាឈ្មោះនៅមើលថែពងឥឡូវខ្ញុំដួសមីមេចេញអញ្ចឹងណាចាំតិចអ្នកខ្លះបាទអញ្ចឹងអ្នកខ្លះខ្ញុំបាននេះមួយហើយហើយនឹងកត្រង់មួយដើម្បីដួសមេចេញអញ្ចឹងណាទុកតែឈ្មោះវាមើលថែទៅខ្ញុំព្រិចតិចទៅនេះបាទនេះមេយើងចែងធំដែរកូនវាបើរស់បានពី300កូននេះយើងដាក់មកនេះមើលអាបាទុកនឹងទៅដកតែមេចេញមករួចនេះបាទនេះមេព្រៃសុតណាអ្នកខ្លះព្រៃសុតតែម្ដងនេះដាក់ជប់កាមេរ៉ារិចនេះដាក់នេះខ្លាចវាលោតចេញនេះនេះនេះព្រៃសុតណាអ្នកខ្លះណានេះព្រៃសុតនេះគេព្រៃសុតនេះជាមួយនឹង Red Samurai Half Moon ណាបាទនេះ Red Samurai Half Moon របស់យើងនេះគឺពងមើលថែកូនវានេះគឺពងរបស់វានេះព្រិចតិចទៅអញ្ចឹងអ្នកក្លាចាំមើលតើវាញាស់ឬក៏អត់បាទនេះអ្នកក្លាថតទាំងយប់ឲ្យមើលបណ្ដោយហើយនេះពងវាមិនតន់ញាស់ទេគ្រាន់តែថាវាចេញពណ៌ខ្មៅខ្មៅហើយអញ្ចឹងមានន័យថាវាចិត្តញាស់អ្នកក្លាស្អីអ្នកក្លាដល់គ្នានេះថ្ងៃបន្ទាប់យើងឃើញថាម្សិលមិញហ្នឹងវាចិត្តញាស់ហើយណាចិត្តញាស់ហើយកន្លែងខ្ញុំសបុកគឺខ្ញុំដកយកទៅដាក់កន្លែងថ្មីបាត់ហើយអូខេឥឡូវយើងទៅមើលថាតើវាញាស់ហ្នឹងកូនវាញាស់បានល្អអត់អញ្ចឹងណានេះចាំមើលខ្ញុំដាក់សិននេះនេះវាឃើញវាស្រាប់ហើយនេះបាទអូនេះស៊ីដល់ឆ្អែតខ្ញុំដាក់ចំណីស៊ីឆ្អែតហើយនេះកូនវាខ្មៅខ្មៅនេះហ្នឹងកូនត្រីហ្នឹងបាទនេះព្រិចអស់នេះនេះខ្មៅខ្មៅបាទញាស់ហើយញាស់ហើយតែវាអត់តន់ចេះហែទឹកឯអ្នកកន្លែងអាចមើលបាននេះគេឃើញក្បាលវាឡើងលើក៏ទួយចុះក្រោមអានេះស្អែកបានចេះហែយ៉ាងយូរ2ថ្ងៃ2ថ្ងៃទៀតបាទគឺយើងបានជោគជ័យហើយណាហើយយើងចង់ដកមេក៏បានមិនដកក៏បានដែរហើយចំណីមានចៃស្រាប់នោះវាស៊ីឡើងឆ្អែតណាឈ្មោះសួស្តីអ្នកកន្លែងដល់គ្នាថ្ងៃនេះមកទាំងយប់ហើយដោយសារតែរវល់អត់បានថតឥឡូវយើងទៅថតភាគបន្ត2ថ្ងៃដែលវាញាស់បានមួយថ្ងៃណាឥឡូវថ្ងៃនេះគឺវាញាស់ថ្ងៃទី2អញ្ចឹងយើងទៅថតមើលទាំងអស់គ្នាតើនេះវាបានវាចេះហែទឹកនៅជាទូទៅ2ទៅ3ថ្ងៃអញ្ចឹងយើងអត់ទាន់ដឹងទេនេះនេះយើងបង្កើតដែរ Red Samurai Half Moon ហ្នឹងណាហ្នឹងហើយនេះវីដេអូតមកទៀតបាទ Samurai Half Moon ជាមួយនឹងមេព្រៃសុតបាទមេព្រៃជាប់នឹងជាប់នៅបឹងមកហើយឥឡូវយើងទៅមើលថាកូននេះយ៉ាងណាហើយយើងមើលថែកូនយ៉ាងម៉េចដែរអូខេនេះអ្នកឡានអស់នេះនេះនោះវាពងចឹកកូនអូនេះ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 នឹងទៅឡើងទៅតិចនេះហ្នឹងឃើញទេខ្មៅខ្មៅហ្នឹងហើយយប់ចេះរៀងបាក់មើលតិចនេះកូនខែនេះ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 កូនវាចេះហែមិនអញ្ចឹងមានន័យថាស្អែកឡើងគឺកូនវាចេះហែ100%ហើយហើយមិញហ្នឹងវាកំពុងតែពំកូនវាវាមិនកំពុងស៊ីទេអ្នកឡាវាពំយកដើមសបុកនោះដោយសារតែមួយចំនួនវាចេះហែមួយចំនួនទៀតឃើញទេវាហែប្រកាច់ប្រកាច់ចឹងទេវាអត់ទាន់ចេះស្រួលបួទេ ចឹងខ្ញុំអត់រំខានវាយូរទេខ្លាចវាចាញ់ភ្លើងទូរស័ព្ទអ្នកនរគ្នាឥឡូវយើងមកតាមដានជាមួយនឹងភាពបន្តរបស់យើងហើយថ្ងៃហ្នឹងក៏មានចែកទឹកដាក់បាស៊ីដែរឥឡូវខ្ញុំទុកវាម្ដុំសិនខ្ញុំបើកបានេះសិនថាកូនវាចេះហែទឹកនៅនេះហើយដាក់ចំណីវាស៊ីនេះអូនេះកូនវានេះអ្នកឡានឃើញទេកូនវាចេះហែទឹកបានច្រើនគួរសមដែរកូននេះរៀងខ្សោយអ្នកឡានណាដោយសារតែឈាមនឹងខ្ញុំធ្លាប់ប្រកាសប្រហែលដងហើយតែកូនវិញខ្ញុំសង្ឃឹមថារស់បានតែប្រហែល100ក្បាលនេះប្រហែលជា100ទៅ200ក្បាលអីទេហើយយើងតាមដានមើលថ្ងៃបន្ទាប់ទៀតចឹងណាតែសង្ឃឹមថាពូជនឹងដឹងតែសល់ហើយដោយសារហេតុអីដោយសារតែពូជសាមរ៉ៃកាលណាយើងប្រកាសជាមួយនឹងពួកឈាមព្រៃបាទជាមួយពួកឈាមព្រៃគឺអត់ត្រូវគ្នាទេវាប្រឆាំងគ្នាអញ្ចឹងធ្វើឲ្យកូនមកខ្សោយបាទតែបើប្រកាសមួយឈាមផ្សេងអូខេអានេះជាបទពិសោធន៍របស់ខ្ញុំណាខ្ញុំចង់ឈ្នះវាខ្ញុំធ្វើប្រហែលដងហើយតែអានេះប្រកាសជាមួយនឹងពូជផ្សេងអត់អីទេណាពូជផ្សេងអត់អីទេអ្នកខ្លានជាមួយនឹងឈាមកាត់ផ្សេងផ្សេងគឺអត់អីទេពូជវានេះឥឡូវយើងកុំតន់អាវិញឆ្ងាយអ្នកខ្លានហើយបើចង់ពិសោធន៍ក៏ពិសោធន៍ខ្លួនឯងបានឥឡូវខ្ញុំដាក់នេះឲ្យវាស៊ីសិនឲ្យខ្លះទៅនេះតែប៉ុណ្ណឹងទៅគឺវាឆ្អែតដែរនឹងវាពងស៊ីហ្នឹងហើយអ្នកខ្លានចាំមើលតាមដានបន្តមកទៀតហើយកុំភ្លេច Subscribe និងបើកសញ្ញាកណ្ដឹងដល់អ្នកគ្នាជាចុងក្រោយបាយបាយ។